បាទថ្ងៃនេះខ្ញុំបាទបាទមាញ់តិច smartphone បាទដែលមានតម្លៃផ្ដល់ជូនបងប្អូនក្នុងឱកាសបាទ promotion រាល់ដងបាទថ្ងៃនេះគឺ promotion ធំសម្រាប់បងប្អូនក្នុងឱកាសបុណ្យ Christmas និងបុណ្យឆ្លងឆ្នាំសកលបាទសម្រាប់បងប្អូនដែលត្រូវការបាទ model iPhone តិច plus 16G បងប្អូនមកផ្ដល់ជូនត្រឹមតែបាទថ្ងៃនេះ115ទេហើយសម្រាប់ model នេះគឺពណ៌ gold សុទ្ធសុទ្ធស្អាតស្អាតតែម្ដងបាទសម្រាប់បងប្អូនត្រូវការ complete បាទដាក់លេខទូរស័ព្ទនិងទីតាំងបាទសម្រាប់វាលេខវាលុយបងប្អូនមានតែ2ខ្សែទេ076កដេ933ដង0864511212បងប្អូនបើខុសពីលេខហ្នឹងកុំដាក់ឲ្យសោះបាទអាចជួបជាមួយនឹងបាទជនឆោបោកអញ្ចឹងដាក់តែលេខ2ហ្នឹងមកហើយផ្ញើចូលប្រអប់សារមកបាទលេងអីហើយបាទអញ្ចឹងសម្រាប់បងប្អូនត្រូវការបងប្អូននេះគឺ iPhone 6 Plus បងប្អូនមក 16G ហើយ LLA ស្អាតតែម្ដងហើយតម្លៃនេះខ្ញុំបានធានាជូនថានៅស្អាត Grade A ចំពោះអេក្រង់វិញគឺនៅសឹងតែ 100% ហើយអត់មានកូដទេនិងមានការធានាជូនបងប្អូនត្រឹមត្រូវបាទគឺអេក្រង់ Original សម្បក Original តែម្ដងបងប្អូនមកហើយ model នេះក៏មាន scan កញ្ចក់ដៃហើយនឹងសម្រាប់បងប្អូនដែលត្រូវការគឺខ្ញុំបានតេស្តរួចហើយបាទអត់មានបញ្ហាអីទេសម្រាប់ម៉ាស៊ីននិងអេក្រង់ហើយនឹងបាទសេវាផ្សេងៗគឺដើរល្អ set តែម្ដងបាទ6 plus 16G LLA ដែលមានតម្លៃត្រឹមតែ115និងមានឆាំងសាក់ custom skin $125ទេ model នេះ grade A តែម្ដងមកអាជីវកម្ម model នេះគឺទទួលបានបាទឆ្នាំងសាក់ល្អមួយនិងមានអាកាសបាទជាមួយនឹងស្រោមហើយនឹង screen បាទ model នេះសម្បកស៊ីនថ្មកាន់បាទកាមេរ៉ាច្បាស់នឹងកាមេរ៉ាខាងមុខបាទគឺនិយាយលឺល្អតែម្ដងនឹងមាន scan កញ្ចក់ដៃបាទគឺដើរល្អធម្មតាចំពោះអេក្រង់គឺ original បាទមិនមែនអេក្រង់ copy ទេហើយបញ្ជាក់បងប្អូនហើយបញ្ជាក់ទៀតគឺមកទឹកស្រុកគេបាទមកទឹកស្រុកគេបងអត់មានដោះដូរអីទេបងមកទឹកស្រុកគេមក set តែម្ដងបាទអេក្រង់កណ្ដាល scan កណ្ដាលដែរហើយតម្លៃចំពោះតម្លៃនេះគឺល្អមែនតើបងប្អូន125ដុល្លារទេបាទ125គឺមួយ set សម្រាប់បងប្អូនណែចង់បានតម្លៃតាម115ក៏មានដែរបាទ115អញ្ចឹងអាចយក125មានឆ្នាំងសាក់កាសម៉ាសេតបាទនឹងមាន skin zone មកជាមួយនឹងការធានាជូនត្រឹមត្រូវអញ្ចឹងបងប្អូនអាចជ្រើសរើសយក iPhone បាទ Search Plus 16G ដែលមានតម្លៃត្រឹមតែ115 125ចុះបងប្អូនសួរថាចុះខ្ញុំចង់បាន G ធំយ៉ាងហ្នឹងគិតមិនបាទតម្លៃ G ធំលក់ជូនត្រឹមតែ135និង145មានការធានាជូនបាទ145យ៉ាងម៉េចគឺមានឆ្នាំងសាក់កាសស្រោម skin ហើយមានការធានាជូនត្រឹមទៅបាទគឺ 64G អញ្ចឹង 64G 135 145មានធានានឹង 16G 115និង125មានធានាអញ្ចឹងចាំអីទៀតកុំភ្លេចបាទជួយ share បាទវីដេអូនេះមួយនិងកុំភ្លេចបាទជួយចែកចម្លែកបាទទាំងអស់គ្នាហើយសម្រាប់ឱកាសនេះគឺជាឱកាស promotion ធំមែនទែននៅខាងខ្ញុំមកជាពិសេសគឺបុណ្យគីស្ម័គ្រនិងបុណ្យអែលហ្នឹងជាមួយនឹងការឆ្លងបុណ្យឆ្លងឆ្នាំមួយទៀតអញ្ចឹងបងប្អូនជួយចែកដំណើរមួយអ្នកមួយមកដើម្បីលើកទឹកចិត្តបាទហាងមាញ់តិចនិងសូមអរគុណបងប្អូនតែងតែគាំទ្រនិងតែងតែជួយស្អាអញ្ចឹងពីមនីយឲ្យបងប្អូនជួយស្អានេះមួយមកដើម្បីឲ្យទទួលបាននៅវីដេអូថ្មីទៀតខ្ញុំបានមាញ់តិចសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយ complete ស្អាមួយអ្នក55មកបាទ55គ្រប់ក៏បានធម្មតាក៏បានឲ្យបាន20ឬក៏30កាន់តែអរគុណច្រើនមែនទែនខ្ញុំបានមាញ់តិចសូមអរគុណសូមជម្រាបលាជួបគ្នានៅវគ្គក្រោយបងប្អូន